Nah, ini ខ្ញុំបានលើកយកនៃការរៀនភាសាថៃដើម្បីជាជំនួយដល់បងប្អូនសិស្សានុសិស្សគឺមិត្តទាំងឡាយដែលចូលចិត្តរៀនភាសាថៃដែលជាភាសាទី2យ៉ាងណាមិញភាសាទី2របស់យើងវាមិនមែននិយាយច្បាស់ដូចភាសាតាមកំណត់របស់យើងនេះអញ្ចឹងយ៉ាងណាមិញការសិក្សានិយាយខុសខ្លះត្រូវខ្លះគឺអត់ជាបញ្ហាទេកាលណាយើងស្ដាប់គេបានយើងរៀនគេបានច្រើនយើងយល់ដើម្បីយើងកែខ្លួនយើងបន្តិចម្ដងបន្តិចម្ដងអភិវឌ្ឍខ្លួនណាអញ្ចឹងចូលមកដល់ការរៀនភាសានេះគឺចំពោះភាសាថៃវាមានជញ្ជនា44តួហើយនឹងវាចែកចេញជាវគ្គវាផ្សេងៗគ្នាតែផ្សេងៗគ្នាហើយមានសំនៀងខុសៗគ្នាបាទនៅក្នុងការរៀនភាសាថៃនេះខ្ញុំខមមិនឲ្យបងប្អូនរៀនទីមួយយើងជាមូលដ្ឋានគឺយើងរៀនស្រាក់ជញ្ជនាសិនឲ្យច្បាស់មករៀនជាមួយខ្ញុំមកចាំចាំគេទេមកចាំថាស្រាក់នេះអានថាម៉េចថាម៉េចថាចាំថាសនេះសអីសអីទៅបានណាមកចាំរៀនច្រើនអត់ប្រហែលអីគនីប្រាប់គនីបងប្អូនថាមិនបាទខ្ញុំនឹងសរសេរជាសំនៀងថាជាសំឡេងភាសាថៃឲ្យបងប្អូនអានតែបងប្អូនអានទៅបងប្អូនចាំបងប្អូនអានតាមខ្ញុំហ្នឹងនេះបងប្អូនមើលក្នុង YouTube ទៅពេញពេញទៅបងប្អូនអាចចាំហើយចូលអានបាទទី2យើងរៀនខាងទីផ្សំយើងរៀនផ្សំណាមិនតាមបងប្អូនអំពីរបៀបផ្សំរបៀបអានរបៀបប្រែរបៀបស្ដាប់បាទមានប៉ុណ្ណេះអញ្ចឹងយើងចូលពីវគ្គដំបូងយើងចូលទៅយល់អំពីជញ្ជនាបន្តិចបាទទី1គេអានថាកនេះទី1កកៃទី1កមកថាកអានថាកកៃខអានថាកកៃបាទតាមមកហើយបងប្អូនព្រមទីទៅមកយើងទៅមកគ្នាខខួតអត្តខអត្តខខួតខខួតខអត្តខខ្វាយខខុនខខុនខខុននេះគឺមិនប្រើទេក្នុងភាសាថៃភាសាសរសេរការសរសេរគេអត់ទៅប្រើទេតាមពាក្យតែបំផុតខខុននេះចាំយើងចាំទៅទៅខរៈខังខរៈខังងអន្តងងូងងូចអន្តចចានចចានចចានឆឆាងតើសំទោបឆឈិញឆឈិញគឺគេចាប់ពីសំបុកក្រាលនេះចាប់ពីលើចុះមកក្រោមគួរចាំមកថាឆឆាងថាឆឆាងថាឆឆឈិញឆឈិញឆឈិញគួរទៅលើចុះមកក្រោមតាមវាណាឆឈិញនេះនេះឆឆាងឆឆាងឆឆាងបងប្អូនថាឆឆាងឆឆាងដំរីឆឆាងអានដំរីបាទនេះចូលមកទៀតតមកទៀតចាំថាសសូសសូសសូនេះគឺគួយនេះចូលមកក្រោមមកទីមកមកឈឺឆឈើប
Yo phụ yin đo chà đá to patak thò tạ hán thò mụ thổ thò đá nha, thò phù thử nò nến đò đế tiết to tử thò thúng thò tạ hán thò thúng thò thúng nò nú bò bài máy bò plá bò phứng bò quẩn hò phán hò quẩn hò quẩn hò sầm thứ mồ má dò dắt rò rứa lò lính vò quán xò xà lá là một nãy nhé xò xà lá xò rứa xí xò sữa hò hít lò chỗ lá ò áng hò nạc húc và viết dịch truyền dịch đẹp bằng tà thầy và sân dịch bóng phô ôn tầm ọc như mình nhìn là mình dồn lúc tầm ác này không mình càng cao một chỗ bàn thời bóng phô trong mang video bên trong tổng tiết bóng phô cho được thật bài channel YouTube bọc nhóm tất sẽ trong nâng mê riêng bóng phô bàn nhưng có thấy bóng phô bàn này bóng phô cho được thật cái với bạn chúng tôi thấy mày và vì đã xong ở quần nâng xong chúng tôi ở mật tất cả chúng ta nhìn thấy tất cả